នេះដល់ពាក្យ however មានរឿងពីរធំៗដែលយើងត្រូវតែចាំត្រូវតែដឹងដើម្បីងាយស្រួលក្នុងការយកវាមកប្រើរឿងទី1គឺអត្ថន័យ meaning ហើយទី2ការប្រើប្រាស់របស់វានោះឯងហើយយើងអាចថែមមួយទៀតបានគឺទីតាំងរបស់វាតើគេប្រើវាល្មិចមានន័យយ៉ាងម៉េចហើយទីតាំងនៅកន្លែងណាក្នុងប្រយោគដើម្បីងាយស្រួលក្នុងការយល់ខ្ញុំសូមចែកជាក្រុមគឺក្រុម1និងក្រុម2យើងមើលឧទាហរណ៍ប្រយោគខាងក្រោមនេះទាំងអស់ហ្នឹងវាមានន័យដូចគ្នាឬក៏ខុសគ្នាទី1គឺ I enjoy life in a city however my brother prefers the countryside ទី2 I enjoy life in a city however my brother prefers the countryside ទី3 I enjoy life in a city my brother however prefers the countryside ទី4 I enjoy life in a city my brother prefers the countryside however អញ្ចឹងយើងសង្កេតឃើញថាប្រយោគទាំង4ហ្នឹងគឺមាន however ទាំងអស់គ្រាន់តែទីតាំងរបស់វាយើងហៅថា position នៅក្នុងប្រយោគខុសគ្នាទី1យើងឃើញវានៅផ្ដើមប្រយោគទី2ដែលប្រយោគទាំងពីរនោះសរសេរដាច់ដោយឡែកពីគ្នាហើយទីតាំងទី2នៅដដែលគ្រាន់តែរបៀបនៃការសរសេរប្រយោគគឺខុសគ្នាទី1គឺមាន2ប្រយោគហើយទី2នេះគឺមានតែមួយប្រយោគទេភ្ជាប់ដោយsemicolon ចំណែកឯទីតាំងទី3គឺនៅបន្ទាប់ពី subject នៅក្នុងប្រយោគហើយទីតាំងទី4នៅខាងចុងប្រយោគសំណួរសួរថាតើប្រយោគទាំង4ហ្នឹងមានន័យដូចគ្នាអត់តាមពិតទៅចម្លើយគឺដូចគ្នាគ្រាន់តែប្រយោគទី3និងទី4មានលក្ខណៈប្លែកគ្នាបន្តិចត្រង់ថាប្រយោគខាងក្រោមពីរហ្នឹងគេចាត់ទុកវាថាជាពាក្យមួយដែលគ្រាន់តែដាក់មកបង្គ្រប់ដែលយើងអាចលុបវាចោលបានអត់មានប៉ះពាល់អត្ថន័យនៅក្នុងប្រយោគទេក្រុមទី2អត្ថន័យរបស់ however គឺ in whatever manner ឬក៏ no matter how យ៉ាងណាក៏បានយ៉ាងម៉េចក៏បានឬក៏យើងអាចនិយាយបានថាតាមរបៀបណាក៏បាន You can do it however you like it really doesn't matter ចឹងយើងឃើញទីតាំងរបស់ however គឺអត់មានប្រើសញ្ញា comma យើងហៅថាសញ្ញា comma សញ្ញាក្បៀសហ្នឹងអត់ប្រើទេហើយប្រយោគទី2 however fast you drive we are not going to arrive in time អញ្ចឹងសរុបមកវិញការប្រើប្រាស់ទីតាំងអត្ថន័យពិតជាសំខាន់ក្នុងការយល់ពីពាក្យ however